ព្រឹត្តិការណ៍ជីតីមេត្រីរឿងថ្មីទៀតហើយបាទតារាសម្ដែងអានារ៉ោសប៉ះសម្ដីគ្នាជាមួយនឹងអ្នកលក់អនឡាញនិយាយស្រួយដាក់គ្នាឡើងក៏ក្រែក Facebook បាទបាទបាននិយាយពីតារាសម្ដែងកញ្ញាអានារ៉ោសជឿជាក់ថាច្បាស់ជានឹងពុកម៉ែបងប្អូនផ្លូវយើងជិះច្រើនបានស្គាល់កញ្ញារួចមកហើយតាមរយៈប័ណ្ណចម្រៀងក្រដាស10ក្រដាស់20បាទហើយតារាស្រីរូបនេះក៏ត្រូវបានគេដឹងថា នាងចូលចិត្តលេងស្តាយតៃទាំងខ្លួនផ្ល្លាច់នឹងសិចស៊ីខ្លាំងបាទបាទចំណុចនេះហាយដែលធ្វើឲ្យនាងទទួលបានការចាប់អរំពីសํานាក់មហាជនជាច្រើនលឺមុខផងដែរបាទយើងក៏លេចមើលឲ្យយាយស្រួយវិញតែក៏មិនធម្មតាដែរបាទអ្វីក្បត់តែជាអ្នកលក់អនឡាញពិតមែនបាទប៉ុន្តែកޭឈ្មោះល្បីរុនតើក៏មិនចាញ់តារាសម្ដែងអានារ៉ោសនោះទេបាទប្រុសយាយស្រួយ មកជាអ្នកលក់អនឡាញដ៏មានប្រជាប្រិយភាពម្ណែដែលមានមហាជនច្រើនបាទស្រឡាញ់ចូលចិត្តរូបនាងបាទនេះក៏ដោយសារតែយាយស្រួយបាទពូកាយនិយាយស្ដីលែងសាច់ធ្វើឲ្យមហាជនសប្បាយបាទគ្រប់វិនិតីមិនត្រឹមតែបំណងនាងថែមទាំងមានរូបសម្ផស្សស្អុះស្អាតថែមទៀតផងបាទតែឡាយអ្វីដែលកាន់តែគួរញាក់ផ្អើលនោះគឺនៅពេលនេះបាទអ្នកទាំងពីរកំពុងតែមានចំនួនពាកសម្ដីជាមួយគ្នាបាទហើយនៅ ពេលថ្មីថ្មីនេះគេសង្កេតឃើញថាបាទទៀងតារាសម្ដែងអានារ៉ូសនិងអ្នកលោកអនឡាញជាស្រួយបាទគឺបានចេញនៅវីដេអូនិយាយឌៀមតាមឌឺដងដាក់គ្នាទៅវិញទៅមកផងដែរបាទសូមបញ្ជាក់ផងដែរថាចំពោះមូលដ្ឋានបាទដែលឈានដល់មានការចម្លោះពាក្យសម្ដីរវាងអ្នកទាំងពីរគឺมันតวนបានដឹកទេថាបដើរឡើងបាទចេញពីខាងណាមុននិងដោយសារតែមូលដ្ឋានអ្វីនោះទេបាទ បាទ akon ចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អ ઠવા នេះគឺបញ្ចប់ត្រឹមតែប៉ុនេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ